រដ្ឋបាលប្រៃឈើស្ទងស្ទាក់ចាប់រជនដឹកគ្រឿងឲ្យសិប្បកម្មលួចបង្កប់ឈើខុសច្បាប់កាលពីថ្ងៃម្សិលមិញនេះរដ្ឋបាលប្រៃឈើស្ទងបានបើកប្រតិបត្តិការស្ទាក់ចាប់បានរជនប្រភេទ1តានកន្លះ1គ្រឿងដែលដឹកឈើសិប្បកម្មតែលួចបង្កប់ឈើខុសច្បាប់នៅខាងក្នុងការស្ទាក់ចាប់នេះបានធ្វើឡើងនៅចំណុចផ្លូវបំបែកកំពង់ធំស៊ីមរៀបស្ថិតក្នុងភូមិថ្មោកបែកឃុំត្រពាំងរស្មីស្រុកកំពង់ស្វាយលោកលីកំលែងមន្ត្រីពន្ធនាគារខេត្តព្រះវិហារជាម្ចាស់ឈើបាននិយាយថាឈើនេះគឺបានដឹកចេញពីសិប្បកម្មពន្ធនាគារខេត្តព្រះវិហារហើយកន្លងមកមុននឹងលោកដឹកមកគឺលោកតែងតែតកតងមន្ត្រីសមត្ថកិច្ចតាមផ្លូវបងលុយឲ្យតែថ្ងៃម្សិលមិញនេះសត្វតែមានការចាប់ឈើរបស់គាត់តែម្ដងទោះជាយ៉ាងណាក៏ដោយឈើមួយរជននោះត្រូវបានរដ្ឋបាលប្រៃឈើស្ទងយកទៅរក្សាទុកនៅខណ្ឌរដ្ឋបាលប្រៃឈើស្ទងដើម្បីរៀបចំសំណុំរឿងផងដែរ